សំណួរមួយទៀតសំណួរសួរថាញាតិញោមស្រីនេះអាចបោកស្បង់ជីវរលោកបានទេអាចប៉ះស្បង់ជីវរលោកបានទេអាចកាន់បាតលោកបានទេកណាថាបានលោកចា បើកណាផ្លឹបបោកលោកត្រាំចោលបោក កណាថាបាន បាទលោកប៉ុន្តែបើព្រះអង្គតើថាដែលបាននៃបើកណាបានប្រើចាស់ ពេលរឹបបាត ឃើញលោកចាស់ចឹងទៅទីមទៅចឹងទៅកណាទៅទាំងកូនចៅឲ្យជួយបោកចឹងដូចកូនចឹងលោកចាស់កូនបង្កើតរបស់លោកឪចឹងជួយបោកជួយបង្រើចឹងលោកចាស់ ហ្នឹងអញ្ចឹងសរុបមកទី1ញាតិញោមស្រីអាចកាន់បាតលោកបានលោកអត់មានត្រូវអាបត្តិអីទេញាតិញោមក៏អត់មានបាបអីដែរឧទាហរណ៍ថាញាតិញោមឃើញលោកណេនតូចទៅបិណ្ឌបាតបាយនៅក្នុងបាតក៏ច្រើនធ្ងន់ក្តៅផងអីផងញាតិញោមស្រីឃើញអញ្ចឹងជួយកាន់លោកមកវត្តបានបន់យល់នៅបានបន់អត់ញាតិញោមស្រីក៏មិនមានបាបអីថែមទាំងបានបន់ហើយលោកនោះក៏អត់មានត្រូវទុកត្រូវអាបត្តិអីដែរថងយាមលោកក៏ញាតិញោមអាចកាន់បានញាតិញោមស្រីអាចកាន់បានស្បង់ជីវរនិយាយតែពីរឿងស្បង់ជីវរណាស្បង់ជីវរហ្នឹងញាតិញោមស្រីអាចកាន់ក៏បានជួយកាន់លោកបានឬមួយក៏ចូលទៅបោកប្រកេនលោកក៏ទៅបានបោកប្រកេនលោកស្អាតបានបន់វិញមែនលោកចាស់ បានបន់ទៅបោកឲ្យលោកបានបន់ អ្នកខ្លះថាប៉ះបោះលោកទៅអីកុំប៉ះកុំអីតែកណាដូចអត់ដែលមានគិតអញ្ចឹងហ្នឹងនៅគិតថាជួយបានបន់ទៅវិញព្រោះលោកខ្លះខ្វះខាតអីចឹងលោកចាស់ជួយលោកចឹងកណាបើសិនជាប៉ះស្បង់ជីវរលោកបាបញាតិញោមហែកឋិនយកស្បង់ជីវរលោកមករៀបបាបគិតតែបាបទាំងអស់លែងហ៊ានទៅចិត្តលោកបាត់ហើយលោកចាស់ ហ្នឹងអាហ្នឹងរួចមួយហើយមានឆ្ងល់អីក្នុងរឿងហ្នឹងទេ កណាចង់មានសំណួរមួយបងចាស់នៅលោកទៅបំពុះថ្មីទេគេថាលោកនៅជន់តិចដែរណាពួកញោមគេថាប៉ះមនុស្សស្រីបាបចុះឧទាហរណ៍លោកជន់តិចទេប៉ុន្តែលោកដូចថាលោករៀនពងរៀនហ្នឹងលោកទៅពុះបដ ாய் ហ្នឹងណាថាឧទាហរណ៍មនុស្សស្រីរងទឹកមនុស្សស្រីនឹងស្អាតរងទឹកជិះលោកឃើញអត់មានញាតញោមណាផងទៅលោកទៅស្រង់បាតបើមិនចាំជួយស្រង់គ្នាលោកងាប់អីចឹងទៅជួយណាតែចឹងបានឬបានបងចាស់ លោកឲ្យតម្លាក់ខ្សែឬក៏ហុចឈើទៅជួយណាលងទឹកហ្នឹងនៅក្នុងវិន័យលោកប្រាប់អញ្ចឹងលោកឲ្យតម្លាក់ខ្សែទៅជួយឬមួយក៏ហុចឈើឲ្យទៅជួយអត់មែនឲ្យទៅតាមជាក់ស្ដែងក៏អញ្ចឹងដែរបើសិនជាយើងឃើញមនុស្សលងទឹកហក់ទៅជួយងាប់ទាំងពីរហ្នឹងមែនហើយបងចាស់ហើយកន្លែងហ្នឹងបានកណាបានស្ដាប់ដែរតម្លាក់ខ្សែឬមួយក៏ហុចឈើឲ្យគេតោងមកតែវិន័យនៅក្នុងប៉ះនេះគឺមានលក្ខណៈពិសេសមួយលក្ខណៈពិសេសប្រសិនណាបើទី1ឪពុកម្ដាយឧទាហរណ៍ថាលោកនឹងឪពុកឧទាហរណ៍លោកហើយនឹងម្ដាយលោកបែកគ្នាយូរហើយញោមស្រីហើយនឹងលោកហ្នឹងបែកគ្នាយូរហើយយូរឆ្នាំមកបានជួបគ្នាម្ដងលោកនឹកញោមស្រីរត់ទៅអោបញោមហ្មងអាហ្នឹងគឺអត់មានត្រូវអាបត្តិធ្ងន់ទេចឹងណាត្រូវអាបត្តិទុកគាត់តែអត់មានត្រូវអាបត្តិធ្ងន់ទេគឺវាមានពិសេសចឹងដែរស្ត្រីមែនតែស្ត្រីហ្នឹងជាម្ដាយអោបដោយសេចក្តីស្រឡាញ់ក្នុងភាពជាម្ដាយមិនមែនអោបក្នុងភាពស្រឡាញ់ជាមនុស្សស្រីដូចស្រីទូទៅទេយល់អីចឹងណាចឹងមករឿងពុកម្ដាយនេះគឺព្រះអង្គអនុញ្ញាតច្រើនណាចំពោះភិក្ខុសង្ឃនេះ